ចាសួស្តីបងបងដោយសារតែមានអតិថិជនច្រើនគាត់បានឲ្យសួរនាំមកកាន់ហាងថាតើធ្វើដូចម្ដេចទៅយើងអាច add សមាជិកបានបន្ថែមទៀតអញ្ចឹងថ្ងៃនេះដែរខ្ញុំចង់មកបង្ហាញពីបងបងនៅក្នុងការ add សមាជិកនៅក្នុង app Tuya ដើម្បីគាត់បានប្រើប្រាស់សោអញ្ចឹងណាបងបងចាអញ្ចឹងខ្ញុំមានទូរស័ព្ទពីរគឺទូរស័ព្ទមួយគឺរបស់ admin និងមួយទៀតគឺរបស់សមាជិកអញ្ចឹងខ្ញុំចូលទៅកាន់ app Tuya បងបងចាអញ្ចឹងនៅពេលដែលបងបងចូលទៅកាន់ app Tuya ទៅបងបងចូលទៅកន្លែង home management ទៅគឺបងបងឃើញកន្លែងសោនេះហើយបងបងអញ្ចឹងខ្ញុំចុចកន្លែងសោរបស់យើងចាយើងអស់ទៅក្រុមទៅគឺយើងឃើញពាក្យថា member management បងបងអញ្ចឹងបងបងចុចកន្លែងពាក្យហ្នឹងមកចាអញ្ចឹងគឺបងបងឃើញកន្លែងសញ្ញាបូកនេះគឺបងបងចុចកន្លែងសញ្ញាបូកហ្នឹងមកគឺបងបងឃើញថាពាក្យ add member អញ្ចឹងទី1គឺបងបងចុចកន្លែង name នេះគឺបងបងដាក់ឈ្មោះសមាជិកដែលបងបងចង់ add ពួកគាត់ចាអញ្ចឹងឧទាហរណ៍ថាខ្ញុំដាក់រីចាអញ្ចឹងកន្លែងនេះគឺកន្លែងដែលបងបងត្រូវដាក់ Gmail របស់គាត់ email របស់គាត់បងបងដូចខ្ញុំអញ្ចឹងគឺ email របស់សមាជិកគឺចឹងខ្ញុំដាក់ email ចាបងបងបន្ទាប់ពីបងបងវាបញ្ចូល email ហើយបងបងចុចពាក្យថា save ចាអញ្ចឹងគឺ load មកខាងទូរស័ព្ទនេះបងបងអញ្ចឹងបងបងចុចពាក្យនេះចាបងអញ្ចឹងបន្ទាប់ពីបងបងធ្វើការ accept អីហើយគឺវា load ចូលក្នុងទូរស័ព្ទហ្នឹងបងអញ្ចឹងបងចុចកន្លែងហ្នឹងមកចាអញ្ចឹងគឺបងអាចប្រើបានហើយអញ្ចឹងនៅពេលដែលមានគេចុចកណ្ដឹងចាបងបងអញ្ចឹងនៅពេលដែលមានគេចុចកណ្ដឹងសោគឺលោតចូលទូរស័ព្ទទាំងពីរហ្នឹងហើយបងបងចាបងបងអញ្ចឹងខ្ញុំសូមបញ្ជាក់បងបងតិចណាចំពោះការបញ្ជាបិទបើគឺយើងប្រើបានទៅនៅលើទូរស័ព្ទរបស់ admin ទេបងបងបើសិនជាទូរស័ព្ទសមាជិកវិញគឺយើងអាចខតំណតំណងគ្នាបានប៉ុន្តែយើងអាចបញ្ជាបិទបើកបានទេបងបង។